ទី1និងអរគុណជាបន្តទៀតឆ្នាំលៀបបាក់ស្តមបច្ចេកវិទ្យាមកពីខាងប្រទេសជប៉ុនស្តមដែលបាននាំចូលដល់ក្រមដែលគាត់មានបបិសោខាងឆ្នាំពោហើយនៅប្រទេសកម្ពុជារបស់យើងនឹងគឺជាង20ឆ្នាំហើយប្រមាណស្ដាប់ឲ្យស្តមគឺជាឆ្នាំដែលបានឆ្លងកាត់ការត្រួតពិនិត្យចេញពីឡាបូយ៉ាងត្រឹមត្រូវតែម្ដងនៅខាងប្រទេសថៃចាអញ្ចឹងប្រិមត្តរបស់យើងដែលគាត់ចង់បានឆ្នាំលៀបដែលមានគុណភាពខ្ពស់ចាគឺអាចតាក់ទងទិញស្តម0928002883និងអរគុណទៅកាន់Medphone គ្រាន់តែលោកអ្នកទិញកាតទិញស៊ីម Medphone ចាចាប់ពីថ្ងៃទី10ខែកញ្ញាដល់5វិច្ឆិកាហើយបញ្ចូលទឹកប្រាក់យ៉ាងតិច$1លោកអ្នកនឹងអាចមានឱកាសឈ្នះរង្វាន់ពី Medphone ព្រោះគេយកទៅចាប់ឆ្នោតណាប្រិមត្តរបស់យើងសម្រាប់ព័ត៌មានបន្ថែមសម្ហាយទៅកាន់1777 Medphone កាន់តែជិតស្និទ្ធមន្ទីរពេទ្យចរៃភ្នំពេញទីតាំងនៅផ្លូវជាតិលេខ1ចាំនៅសង្កាត់និរោធខណ្ឌច្បារអំពៅសម្រាប់ព័ត៌មានបន្ថែម0718566-7ពួកមកប្រិមត្តថ្ងៃនេះពាក់អាវកញ្ឆាមកប្រហែលជាជឿថាចាញ់និយាយរឿងកញ្ឆាតែក៏មិនមែនទេចានិយាយអំពីរឿងរបស់អូយបានក្រោយវាតែក្លឹកតែបាទនិយាយអំពីអានឹងគេមួយអញ្ចឹងមែនចានិយាយអំពីជំរាបទៅដល់អស់លោកដែលអ៊ីនជាមួយនឹង United States of America អ៊ីនជាមួយគេឲ្យដឹងនៅរឿងមួយមួយដែលគេធ្វើថាវាមានស្អីខ្លះអានេះគាត់ថាចោះរឿងកញ្ឆាមួយចាអស់លោកដែលជាគោជាកបីដែលអ៊ីនជាមួយនឹងអាមេរិកាចាគឺជាគោជាកបីហើយមិនមែនមានតិចទេមានជាងពាក់កណ្ដាលពិភពលោកប្រទេសណាក្ដីដែលជាសមាជិកអង្គការសហប្រជាជាតិគឺសុទ្ធសឹងតែជាគោជាកបីដែលឲ្យអាមេរិកវាប្រើយើងរស់ប្រើយើងសັບប្រើយើងទាំងអស់ឲ្យវាយកផលប្រយោជន៍ទាំងអស់ចាហ្នឹងគឺអាមេរិកចាប់ផ្ដើមពីបើយើងយករឿងកញ្ឆាតែមួយគត់មានភ័ស្តុតាងអីទាំងអស់ចាឯងសិក្សាមកវាពាក់ព័ន្ធជាមួយនឹងបុគ្គល2 3នាក់ដែលល្បីពិភពលោកពួកម៉ាក់បើក្នុងគូកូរអើយអានេះបបាក់ណាចាដូដូមួយអូនដូចាលោកគ្រូយកអូហើយវាបាត់តាបាត់ហើយមានប្រមាណអ្នកដែលជាមានប្រមាណអ្នកយកត្រឹម3នាក់ចាអានឹងយ៉ាងតិចជួយរកតន្ត្រីផងមួយគឺ4នាក់ Nixon ណាចារីឆាត Nixon ជួយផុសមកផងបើមានអេផ្លាស់ជួយផុសផងរីឆាត Nixon មួយ2គឺរ៉ុកគីចារុកគីហ្វីលឺឬហ្វីលឺណាពួកចំនួនចាអេប្រហែលជាចាំបានអាគាត់នឹងគឺឲ្យទុនការសិក្សា free ទៅរៀននៅអាមេរិកឲ្យសមាជិករបស់អង្គការសហជីពទាំងអស់នឹងគឺឲ្យទុនទៅរៀន free ហ្មងចា៎រៀនពាក់ព័ន្ធជាមួយនឹងដុកទ័ររៀនពាក់ព័ន្ធជាមួយនឹងឆ្នាំរៀនពាក់ព័ន្ធជាមួយនឹងអីអត់ដឹងទេគេហៅអានឹងអូខេអានឹង Nixon តែយើងកំពុងនិយាយអំពី Rocky Fillerson គឺវាមានឈ្មោះថា Rocky Filler Foundation មូលនិធិ Rocky Filler ដែលយកសិស្សខ្មែរយកសិស្សថៃយកសិស្សវៀតណាមយកសិស្សសមាជិករបស់ពិភពលោកទៅរៀននៅអាមេរិកឲ្យទុនការសិក្សាឲ្យរនលយកដូចស្ដាច់ចឹងគេឲ្យចឹងមិនដែរចាលុយហ៎លុយស្រឡាញ់គេអត់ទេស្រឡាញ់គ្រប់អត់ទេគ្រប់ជឿគេអ្វីគេនិយាយជឿអត់ទេជឿអានឹងគេហៅថា soft power មិនមែន hard power គឺលើកតបទៅច្បាំងតបៃយកដូចដែលធ្វើជាមួយនឹងស៊ីរីដែលយើងនិយាយមិនសិនមិញតែនេះវា soft power ចាំបាននេះចាំនិយាយពីមែនសិនចុងសានមេដឹកនាំរបស់ណែសាធារណរដ្ឋចិនអត់ຕ້ອງកុំលីហ្នឹងចាសាធារណរដ្ឋគឺយកអាមេម្នាក់ហ្នឹងឈ្មោះថាសិនចុងសានហ្នឹងយកទៅរៀន
រៀនត្រឡប់មកវិញមកបើក clinic នៅចិនហើយត្រូវចិនគេដេញដេញគ្រប់កន្លែងចាប់ចារត់ដល់ទីមហុតអបរោះម្នាក់នឹងคลายទៅជាបរិយាបរិយារបស់ប្រទេសចិន soft power ចាំពីនឹងឲ្យច្បាស់នឹងគឺ trick នឹងគឺនយោបាយរបស់អាមេរិកក្នុងខណៈពេលតែមួយយកនិស្សិតណាដែលប្រកែប្រកែយកទៅឲ្យទុនការសិក្សាឲ្យទៅរៀនឲ្យបង្រៀនបញ្ញោគមវិជ្ជារឿង soft power ទៅត្រឡប់មកវិញអាមេរិកចេះអាមេរិកចុះអាមេរិកចេះអាមេរិកចុះអាមេរិកល្អចេះអាមេរិកល្អចេះល្អចេះព្រោះការនឹងចែអត់បាននិយាយអីក្រៅពីប្រាប់ថា discredit ពួកអានឹងប្រាប់ដល់ពួកហែងពួកអាមេរិកពួកអាខ្ទឹមនឹងឯងចាយកនឹកឃើញហើយរយៈពេលអាមេរិកខ្ទឹមអាមេរិកខ្ទឹមស្លាប់និយាយញញហើយឲ្យដឹងថាពួកអ្នកឯងមិនមែនអស់ចាមកបណ្ដានេះគឺពួកអាខ្ទឹមពួកអាមេរិកនឹងឯងដែលមកស្រុកខ្មែរពីអឺអានេះចេះអឺអានោះចុះមែនតានវាមែនតានពួកគេយល់ឃើញអញ្ចឹងចាអាមេរិកល្អអាមេរិកគឺជាតួឯងអីរបស់អាមេរិកគឺល្អទាំងអស់អា filler ស្អីគេនឹងអាមូលនិធិ foundation របស់អា Rocky filler ហ្នឹងចាវាប្រឆាំងជាមួយនឹងកញ្ឆាប្រមាត់ហេតុអីបានជាប្រឆាំងជាមួយនឹងកញ្ឆាពីព្រោះវាដឹងថាកញ្ឆាវាជាថ្នាំរបស់ពុទ្ធចាពុទ្ធអាសនៈថ្នាំរបស់សម្ដេចព្រះខ្មែរតាំងពីអតីតរាប់ពាន់ឆ្នាំមានសិលាចារឹកនៅអង្គរវត្តរបស់យើងរដ្ឋថៃយកមកប្រើថៃយកពីថៃរដ្ឋថៃប្រើមុនព្រះអង្គម្ចាស់សតីមួយទៅនគរភ្នំហើយចេញពីនគរភ្នំហើយយកគ្រាប់កញ្ឆាយកទៅដាំនៅអង្គរវត្តតែការប៉ិតកាលនឹងវាអត់ទាន់មានថៃនៅឡើយនគរភ្នំគឺខ្មែរកាលនឹងថៃអត់ទាន់មានឡើយពាន់ឆ្នាំមុនអត់មានប្រទេសថៃទេតែថៃគ្រាន់តែជាកុលសម្ព័ន្ធមួយមកពីចិនមកពីណានគីងនោះមកពីយូណានមកពីកុលសម្ព័ន្ធរបស់ចិនយូណានចូលមកផាន់ដីសវណ្ណភូមិនឹងហើយក៏សាងប្រទេសក្រោយពេលដែលរឹបយកសកលតៃបានហើយតាំងសកលតៃជាទីក្រុងជាខាប់ទៅជាទីក្រុងអឺបុមាក្រុមហ៊ុនមួយទៀតអាបរោះអាពួកល្បីមួយទៀតអាខ្លាំងក្រុមហ៊ុនមួយទៀតគឺអាក្រុមហ៊ុនឌូប៉ុងប្រិមិត្តឆៃមើលតើណាចៃនិយាយសិតតែមានផុសតាងក្នុង Google អាឌូប៉ង់នឹងហើយនឹងអាមួយទៀតណែកាត់មកភ្នែកក៏មើលមិនឃើញបងប្អូនអើយចាមានអាឌូប៉ង់មានអារ៉ុកជីមានអា Nixon Henry Ford No ចាចាប់ដើមអូខេយក Henry Ford ទៅសំទុក Henry Ford អេប្លាជួយជួយឆែកតិចណែអត់ដឹងថាឈ្មោះនឹងវាសរសេរមិនអីគេលុយវាចេញអា Henry Ford ជាអ្នកផលិតឡានចាចាឡានលើកដំបងរបស់ពិភពលោកដែលប្រើ ethanol ធ្លាប់នឹកឃើញយើងធ្លាប់និយាយពីនឹង ethanol យកលហុងខ្វងយកមកធ្វើប្រេងនឹកឃើញអត់ទេនឹកឃើញអត់ទេចាចាហ្នឹងហើយចាំបានការនឹងប្រេងសាំងវាថ្លៃខ្លាំងមែនតើចាសំណាងអាក្រក់ជួយតម្លៃស្រេចប្រេងសាំងវាធ្លាក់ចុះពីបើប្រេងសាំងវាថ្លៃអញ្ចឹងលហុងខ្វងចេញមកធ្វើទូអាយហើយដឹងមានតម្លៃហ្នឹងហើយប៉ុន្តែក្រៅពីលហុងខ្វងវាមានប្រេងកញ្ឆាយកមកធ្វើ ethanol ដែលបានផលបំផុតដោយអាហឹងរីហ្វនេះគាត់ផលិតអានឹងចេញមកហីរកឃើញអ่ะចាអឺអាពេលហ្នឹងឯងឈ្មោះរីហ្វតហ្នឹងឯងហ្នឹងអាគាត់ហ្នឹងគឺជាអ្នកផលិតឡានគេហៅថាឡានស៊េរីធីឬឡាន model T ដែលប្រើអាធុងឡាននេះអាធុងឡាននេះអាទ្វារអីអស់ហ្នឹងណាចាប្រើកញ្ឆាជា fiber ពីព្រោះកញ្ឆាគឺ fiber លេខ1ឯងដឹងអាឡានអា carrier boy ដែលវាអាម៉ាស្ដាក្រោយឡាំងដែលវាធ្វើអាត្រង់ក្រោយណាចាអានឹងគេហៅ fiber ទៅហ៎ផើ fiber អា fiber ហ្នឹងគឺមីងនិយាយចាញ់ពេញរបៀបពត់ជុំវារឹងវាមមយល់អត់ទេ fiber ហ្នឹងកញ្ឆាគឺលេខ1ខោអាវផលិតពីកញ្ឆាកណាត់កញ្ឆាហ្នឹងគឺលេខ1វាមាន fiber ច្រើនបំផុតដែលគេប្រេងកញ្ឆាវាច្រើនផងយកមកចំនួនសាំងបានចាអាហ្នឹងវាប្រើអា Henry Ford ហ្នឹងគាត់នឹងប្រើ
ដើមកញ្ឆាដែលដុះស្រួលស្រួលបំផុតដុះដាក់ឡើយណាក៏ដុះដែរបើយើងមានដើមអាយ៉ាត្រឹមតាម100ហិកតាមកប៉ុណ្ណេះថាដូចទ្រីភាពឈប់ដាំកៅស៊ូទៅមកដាំកញ្ឆាវិញឧបមាយកប្រេងកញ្ឆាយកមកធ្វើអេសរបស់ចំនួនសាំងបានអូអា Henry Ford នឹងវាយកអានឹងមកផលិតអញ្ចឹងឲ្យយកអា Fiber របស់កញ្ឆាយកមកផលិតធុងឡានចាដូច្នោះវាប្រឆាំងជាមួយនឹងអាម្ចាស់ឡានមែនតើចាមួយទៀតឈ្មោះអីឌូប៉ងឈ្មោះអីណែវិញវាន់តិចណាអាគាត់នឹងគឺជាម្ចាស់កាសែតល្បីបំផុតរបស់ពិភពលោកបងប្អូនចាំបានដែរឬទេបើនៅប្រទេសថៃបើថៃរដ្ឋអត់ចូលចិត្តរដ្ឋាភិបាលនឹងអ្នកឯណោះបានទេថៃរដ្ឋប្រទេសថៃអ្នកឯណោះបានទេអ្នកឯណោះបានទេដូចជារដ្ឋាភិបាលត្រូវតែត្រអាថៃរដ្ឋនឹងចាអាថៃរដ្ឋនឹងចង់ធ្វើអីក៏បានដែរចង់ផលិតគ្រឿងញៀនចង់ធ្វើអំពើអាក្រក់អីក៏បានគ្មានអ្នកហ៊ានប៉ះពាល់ថៃរដ្ឋបើកភ្នែកឯងនឹងគឺកាសែតដែលមានអត្តពលបើរត់ស្រុកខ្មែរយើងវិញពីចំនួនដើមចំនួនចែកនៅក្មេងមានកាសែតមួយឈ្មោះថាអរិយធរឬសុជីវធរយ៉ាចាំបានទេពីបាទប្រិមិត្តជួយប្រាប់ចំនួននឹងខ្មែរយើងកាសែតខ្មែរឈ្មោះអរិយធរឬសុជីវធរដូចជាសុជីវធរច្រើនជាងអាកាសែតទី2ដែលបីចំនួននឹងគឺកោះសន្តិភាពចាកាសែតអននឹងមានអត្តពលលើរដ្ឋាភិបាលកាសែតមួយកាសែតមួយដែលមានម្ចាស់ឈ្មោះអាហឺតអាហឺតស្អីគេហឺសអីគេនឹងណា HERZអាចងគាត់ចាំបានអាចអានឹងមានអត្តពលលើរដ្ឋអភិវឌ្ឍន៍ជាម្ចាស់កសែតដែលល្បីហើយជាម្ចាស់ផលិតកដាស់ចា៎ពូម៉ាស្ដាប់កន្លែងនឹងឲ្យច្បាស់ស្លឹកកញ្ឆាយកទៅធ្វើកដាស់កដាស់កសែតកដាស់កសែតកដាស់អីទាំងអស់គឺស្លឹកកញ្ឆាដែលមាន fiber ខ្ពស់នឹងផលិតកញ្ឆាដើមទុនរបស់វាថោកជាងដើមអាស៊ីចំនួននេះគេយកដើមអាស៊ីខលឡង់ទីកយោយូកាបីតសអាភេដាវិញចូលចាតែចំនួននឹងគេប្រើដើមអាស័យវាថ្លៃហើយវាប្រើសារជាតិអីមួយអត់ដឹងទេដឹងតែអាសារជាតិនឹងវាថ្លៃប្រើសារជាតិនឹងដូចជា fiber fiber អី fiber ដូចគ្នានេះតើប្រើអានឹងបើប្រើអាស័យវាត្រូវប្រើអាថ្លៃនឹង 70% ប៉ុន្តែកញ្ឆាប្រើត្រឹមតែ 25% ទេដល់តែមានអាកំណត់របស់ជនជាតិអាមេរិកដូចគ្នានឹងថាអ្នកឯងប្រើស្លឹកកញ្ឆាផលិតកដាស់ដើម្បីធ្វើកសែតវាថោកជាងដល់តាផលិតឯងមកអាក្រុមហ៊ុនដែលវាមានអត្តពលក្នុងកាសែតជាម្ចាស់កាសែតគឺជាម្ចាស់ផលិតកដាស់ដើម្បីបោះពុំកាសែតរបស់ពុំកដាស់អីទាំងអស់ហ្នឹងវាអត់ព្រមដល់វាអត់ព្រមវាមានអត្តពលលើរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកវាឡប់ពីរឿងហ្នឹងវាឡប់ពីរឿងហ្នឹងដោយប្រាប់យ៉ាងវាមានអត្តពលចា៎វាចង់យកសាងតំណែងរាជក៏បានវាចង់សាងក្នុងរបបជាតិតែវាបុកលុយមកដើម្បីឲ្យរដ្ឋាភិបាលវាយកទៅទិញកម្មាទិញវិជែងយកទៅចែកឲ្យម្ចាស់ស្រុកចុះដូចជាកន្លងហ្នឹងអមែនវាសេដៀងសេដៀងនេះអាសេដៀងអាហើយអាសេដៀងដើម្បីឲ្យបោះឆ្នោតឲ្យវាយល់អត់ទេអញ្ចឹងអាកសែតនឹងអាពួកហ្នឹងវាមានអត្តពលលើរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកដែលលោកគ្រូប្រាប់ឆ្លើយអរិយធម៌អរិយធម៌អរគុណពុកម៉ាក់ឈ្មោះអរិយធម៌កសែតក្រោយប៉ុណ្្នឹងមកទៀតគឺអានឹងចាំបានឆ្នាំ1961 62ហ្នឹងនឹងគឺយុគរបស់អ៊ូតាប៉ៅដែលប្រើ B52 មកតម្លាក់គ្រាប់បែកនៅលើចិនរបស់យើងគ្រាប់បែករបស់វាកប់មិនតន់អស់ហើយវាទាលុយយើងទៀតនៅរហងៃដល់ដល់ការវាបង្កឆ្កឹះឈៀលលុនសាងបញ្ហាដល់ប្រទេសជាតិយើងងាប់មនុស្សអត់ពី3លានអ្នកដែលចាយនិយាយច្រើនណាស់មកឲ្យយល់អាគាត់នឹងប្រិមិត្តប្រិមិត្តតាមដានអ្វីដែល ABC និយាយមានផុសតាំងទាំងអស់ចា៎ប្រិមិត្តអាពី3ក្រុមហ៊ុននឹងវាឡប់វារដ្ឋាភិបាលតើវាមិនតន់ឆ្នេះប៉ុន្តែយុគសង្គ្រាមឌូចិននឹងគឺវាមកតាំងនៅប្រទេសថៃនគរភ្នំជាប់ឡាវនឹងឡាវលោកម្ចាស់កញ្ឆាលេខ1លេខរបស់អេស៊ីលេខ1របស់អាខាងនោះគឺអ៊ីស្រាអែលដែលវាអត់ដាក់កញ្ឆាដោះផងប៉ុន្តែវាលេខ1កញ្ឆាខណៈពេលនេះតែគេថាកញ្ឆាគឺជាមាសពណ៌ខៀវចាំបានអត់ទេចាមាសបៃតងអាមួយទៀតម្ចាស់ពេញ
ម្ចាស់ក្រុមហ៊ុន Standard Oil ចាគឺម្ចាស់លក់ប្រេងសាំងនឹងឯងចាដែលវាដឹងថាអាកញ្ឆានឹងវាប្រើចំនួនប្រេងសាំងមកដូចវាប្រឆាំងដាច់ខាតវាយកអាមាសពណ៌ខ្មៅចេញមកលក់ទូទាំងពិភពលោកវាក្រក្រងអត់ប្រើលុយដុល្លារទិញអត់បានទេត្រូវតែប្រើលុយដុល្លារទិញអញតាមម្យ៉ាងទិញតាប៉ពួកអាសាអ៊ូឌីរ៉ាប៊ីរបស់អញតាមម្យ៉ាងហើយទៅទិញពីអរងទិញពីអត់បានដាច់ខាតខុសច្បាប់ណាដោយហោវៃដែលមានបញ្ហានឹងគឺវាពាក់ព័ន្ធជាមួយនឹងទិញរបស់ឬទិញអីពីការបិទ iPhone គ្រប់ប្រភេទវាចោះបាននេះបណ្ដាវាសាំង fake news ចេញមកដើម្បីឲ្យជឿថាហោវៃនឹងវាគ្រោះថ្នាក់ពីផលមកយកទៅប្រើវាគ្រោះថ្នាក់ដល់ប្រទេសជាតិរបស់ខ្លួនឯងប្រិមិត្តពុមាសំខាន់ឆ្នាំបុរាណខ្មែរពាន់ឆ្នាំដែលមានសិលាចារឹករឿងស្លឹកកញ្ញានៅអង្គរវត្តដែលសាងមន្ទីរពេទ្យមួយឈ្មោះមន្ទីរពេទ្យអីជាង100មន្ទីរពេទ្យក្នុងយុគជ័យវរ្ម័នទី7សាងរហូតដល់សកលដីអស់នឹងគឺសិតសឹងតែជាវាពាក់ព័ន្ធជាមួយនឹងអសតកញ្ឆាដែលក្នុងព្រះកម្ពីរបស់ព្រះពុទ្ធមានឈ្មោះថាអមរិតអមរិតអសតអមរិតអសតអូសួរថាតរណាបានអត់មានទេបងប្អូនពីព្រោះពតវាកំបំផ្លាញខ្ទេចអស់នេះអីដែលពាក់ព័ន្ធជាមួយព្រះពុទ្ធសាសនាព្រោះក៏មានអត់មានសាសនាយល់អត់ទេវាដុតបំផ្លាញខ្ទេចវាអត់ដុតតែម្យ៉ាងដែលវាស្អប់បំផុតក្នុងពិភពលោកវាថាវាស្អប់បំផុតក្នុងពិភពលោកគឺអមរិតអាមេរិកផលិតដុល្លារវាដុតខ្ទេចគ្នាសោះមានម្យ៉ាងវាអត់ដុតគឺដុល្លារម៉ែឯងឧត្តមកតិមិនដែរដុតដុល្លារចោលដែរវាអត់ដុតហ្នឹងហើយចាយើងអត់និយាយរឿងយើងនិយាយរឿងកញ្ឆាយើងនិយាយរឿងពាក្យអា trend របស់អាមេរិក trend របស់អាក្រុមហ៊ុនលក់ឆ្នាំទាំង 3-4 នាក់ដែលចាយនិយាយមិនហ្នឹងវា block គ្រប់សពយ៉ាងវាចៃដន្យអីវាប៉ះពាល់ដល់អំណាចរបស់រដ្ឋបាលរបស់ធិបតី David Nixon នៅក្នុងយុគ 1962 ដែលការសង្គ្រាមឥណ្ឌូចិនហ្នឹងគឺវាពាក់ព័ន្ធត្រង់ថាទាហានដែលមកច្បាំងនៅឥណ្ឌូចិនហ្នឹងវាទីតាំងរបស់វានៅឧតាប៉ៅហើយប្រទេសថៃនគរភ្នំនឹងគឺវាល្បីរឿងកញ្ឆាជក់កញ្ឆាហេតុអីបានជាអាពួក GI អាពួកទាហានអាមេរិកវាជក់កញ្ឆាហេតុអីដឹងអត់ទេចាពីព្រោះអ្នកណាដែលត្រូវចាប់ភៀកច្រើនជាងជាស្បែកខ្មៅដែលត្រូវកេនទាហានមកច្បាំងជាមួយនឹងវៀតណាមអាច្បាំងជាមួយនឹងវៀតណាមគឺនោះចិនហ្នឹងឯងប៉ុន្តែដែលល្បីបំផុតគឺវៀតណាមត្រង់ថាវៀតណាមបើបងប្អូនធ្លាប់មើលកុនរឿងប៉ាពីញ៉ុងអាមេបោះបាទខ្ញុំអាចជាប់គុកក្នុងកោះហើយភៀមរត់ចេញមកវាដាក់អន្ទាក់ពីលើផងពីក្រមផងព្រួយមកបាញ់ក្នុងព្រៃរត់ទៅសេះតពុងរត់នេះគឺវៀតណាមនឹងគឺអារកុនរឿងហ្នឹងវាយករឿងរបស់វៀតណាមយកមកសាងជាកុនរឿងប៉ាពីញ៉ុងថាអានឹងវារត់ឈ្មោះអាផ្ទុះឯងឈ្មោះ Steve McQueen ចាវាយកអីដែរពីវៀតណាមមកទីហ៊ាន GI របស់អាមេរិកគឺខ្លាចវៀតណាមបបិតក៏កំពុងតែដើរសេះតពុងទៅវាសាហាវពេលវាលិចចេញពីក្រមដៃមកហ្មងកងតបវៀតកងវាលិចចេញពីក្រមដៃបាញ់មកងក់ខ្ទេចគ្នាសោះសុកសុកដាញ់វាលើដើមឈើមកអត់ដឹងវាមកពីអាមេរិកមកលេខសុកសុកមើលទៅអត់មានអីក៏ភ្លៀងធ្លាក់5ដូចព្រឹងមិញហ៎ចាណាភ្លៀងធ្លាក់5មានស្មកមានអីគេមានផ្សែងមានអីមើលអត់ឃើញទេស្រាប់តែផ្ទះសុតតែយមឯណាំពេញពត់ខ្ញុំវាបាញ់ពត់ខ្ទេចទៅចាវាបាក់ស្បាតចាដល់តាបាក់ស្បាតមានអ្វីដែលជួយពួក GI ទៅហ៊ានពួកជនជាស្ដាយខ្មៅភៀកច្រើននៅវៀតណាមបានមានអីមានអីជួយនេះកញ្ឆានេះចាកញ្ឆានេះចឹងវាសាយកញ្ឆា 38% បងអូនថៃក្នុង Google 38% របស់ទាហាន GI របស់អាមេរិកដែលមកច្បាំងនៅឥណ្ឌូចិនរបស់យើងនឹងគឺជាប់កញ្ឆា 38% ចាមកទាហានមកសាយអ្នក 38,000 អ្នកដែលសាយកញ្ឆាដល់តាសាយកញ្ឆាទៅវាកើតអីប្រហែលថាបើឯងផឹកស្រាទៅរីកធំលុយប្រហែលតម្រៃតែបើដាក់កញ្ឆាទៅឯងរួមប្រហែលសម្អោចខ្លាចគេអញ្ចឹងអ្នកណាធ្លាប់សាយកញ្ឆាដឹងអីខ្លាចខ្លាចគេខ្លាចជំនាញអីដល់ខ្លាចទាំងអស់ប្រិមិត្ត Nixon ខឹងរឿងនឹងខ្លាំងមែនតើបូកជាមួយនឹងការ lobby របស់អាម្ចាស់ប្រទេសអាមេរិកដែលមាន 3-4 នាក់ហ្នឹងបើរដ្ឋស្រុកខ្មែរយើងដូចមានទឹកម៉េងចា៎អាម្ចាស់ media
ហ៊ុនម៉ាណាចាអីទៀតម៉ុងភីជីបជីបម៉ុងជីបម៉ុងចាលីយ៉ុងផាត់ចាសុកគង់នឹងនឹងនឹងគឺអុកញ៉ាដែលមានលុយច្រើនដែលអាចទិញក្បាលតំណែងរាជបានបើសិនណាជិះមានអីកើតឡើងដល់អីចឹងក៏ពួកនឹងចេញមកជួយដើម្បីសាងតំណែងរាជរបស់ខ្លួនឯងខ្លួនឯងនៅពីក្រោយតំណែងរាជចាយលើកទៀតហើយនៅចិត្តទៀតតែមិនពួកនេះគេអត់ទេព្រោះស្រុកខ្មែរគ្មានណាព្រោះអត្តពលលើហ៊ុនសែនបាទវាអត់មានទេតែគាត់ថាលើកទៀតហើយវាចិត្តចិត្តគឺគេមានលុយព្រមិតពមនិកសិនទៅយករឿងនឹងយកមកសាងជារឿងដូចជាតែហ៊ានដែលទៅច្បាំងនៅ GI ដែលច្បាំងនៅឥណ្ឌូចិនត្រឡប់ទៅវិញជាប់កញ្ឆាជាប់តែស្រោតដល់គេស្បែកខ្មៅប្រឆាំងជាមួយនឹងសង្គ្រាមវៀតណាមមួយទៀតពួកអ្នកជាប់កញ្ឆាគេថាពួក happy ចាពួកពីសក់វែងពុកមាត់មានអត់ទេអេផ្លាស់ជួយបញ្ជូនមកទេ happy happy ពួកគ្រឿងញៀនណាពួកញៀនកញ្ឆាពួកអស់នឹងប្រឆាំងជាមួយសង្គ្រាមឥណ្ឌូចិនជនជាស្បែកខ្មៅរបស់អាមេរិកហើយនៅដូច្នេះអាមេរិកហើយនឹងអាពួកអ្នកមានទាំង3តកូល4តកូលនេះវាសាងកុនហូលីវូដវាឲ្យលុយទៅហូលីវូដសាងកុនដាក់អាកញ្ឆាវាជាគ្រឿងញៀនជនជាស្បែកខ្មៅសេសែបកញ្ឆាសែបកញ្ឆាឲ្យទៅរំលោភស្រីស្អាតក្មេងតួឯកនៅក្នុងរឿងនេះគឺជនជាស្បែកសចាអឺហើយនឹងអាពួកអានឹងពួកហេអាពួកហេពីសែបហូលីអ៊ីនសែបអីអីនឹងតើវាប្រឆាំងជាមួយនឹងរដ្ឋាភិបាល Nixon នឹងគឺរករឿងអស់នឹងសាងថាអាកញ្ឆានឹងវាគ្រឿងញៀនអាហេរ៉ូអ៊ីននឹងវាគ្រឿងញៀនអាហេរ៉ូអ៊ីនវាគ្រឿងញៀនមែនតើកញ្ឆាមិនមែនទេវាសាងដើម្បីរករឿងចាប់ពួកអានឹងចូលគុកទាំងអស់ចាអូនឹងគឺតែនយោបាយឲ្យដឹងទីបំផុតកញ្ឆាខ្លាយទៅជាតួចិត្តអាក្រក់ក្នុងពិភពលោកដោយពួកអាគោកបីទាំងសមាជិកអង្គការសហប្រជាជាតិអស់នឹងជឿអាមេរិកទាំងអស់ទៅសញ្ញាធ្វើសន្ធិសញ្ញាជាមួយនឹងអង្គការសហប្រជាជាតិអត់លោកកញ្ឆាអត់ដាំកញ្ឆាអ្នកណាចាប់ដាក់គុកអញ្ចឹងទៅលេខ1លេខអាគ្រឿងញៀនលេខ1ដូចហេរ៉ូអ៊ីនអញ្ចឹងធ្វើឲ្យយើងខ្លាចអ្នកណាក៏ខ្លាចកញ្ឆាដែរមកដល់សប្ដថ្ងៃហ្នឹងតែសុកសុកទីបំផុតដល់តាគេដឹងការប៉ັດក្រៅក្រោយពេលដែលវាមាន social media ហើយវាមាន Facebook ក្រោយពេលដែលមានអីហើយតែមិនស្គាល់ហើយពាក្យថា Watergate ក្តីនៅក្នុងនយោបាយរបស់ប្រទេសសហរដ្ឋអាមេរិកខ្ញុំបានមកស្គាល់មានអាមួយហ្នឹងវាឈ្មោះថាព្រះជាម្ចាស់ចាស់រមចាស់ហើយអើយបាទណាណាអានេះក៏បើក៏វាអត់ព្រមទៅទៀតណាចឹងហ្នឹងអឺអាមួយទៀតវាយល់ភ្នែកអញក៏មើលមិនឃើញវាដូចជាឈ្មោះអា Henry Ford អា Hurt ហ្នឹងគឺខាងនេះអាអើយបាត់ណាអើយម្លងឈ្មោះវាសិនម្លងឈ្មោះម្លងឈ្មោះចាំអត់នេះចង់បានឈ្មោះឲ្យវាថាឲ្យយើងខ្លាចទៅជាអ្នកវិទ្យាសាស្ត្រខ្លះចាកុំឲ្យនិយាយតាមោះអង្គមកយកចាចឹងយកឲ្យប៉ិតកត់មកខ្លះ John Eric Mann John Eric Mann ណែបឡំបឡំទៅដាក់ទៅវាចេញមកហើយក្នុង Google បបអត់បីអានឹងខ្លួនឯងបីខ្លួនឯងអាគាត់នឹងជាអ្នកណាគេ John Eric Mann ណាអា John Eric Mann នឹងគឺជាគេហៅថា Chief of Staff របស់បរិយរបស់ Nixon ប្រធានាធិបតីអាមេរិកចាអាគាត់នឹងឥឡូវវាចាស់ហើយណាដូចជាដល់ថ្ងៃនេះដឹងងាប់អត់ទេកំឡឹងអាគាត់នឹងដែលមានអាករណីអង្វលជាមួយនឹង Watergate អាគាត់នឹងណាពេលដែលវាចាស់ហើយដូចជាជាប់គុកនៅ Watergate ដោយសារគាត់នឹងចេញមកឥឡូវវាចាស់ហើយឬមួយស្លាប់បាត់ហើយក៏មិនដឹងដែរប៉ុន្តែមានអ្នកកាសែតទៅសម្ភាសគាត់នឹងពាក់ព័ន្ធជាមួយនឹងកញ្ឆាចាចាំបាននេះប្រាប់មិនបានសោះមិនចាយប្រាប់ថា50ឆ្នាំក្រោយឡើងអ្វីដែលអាមេរិកធ្វើគេឲ្យបើកចំហតាមច្បាប់រដ្ឋធម្មនុញ្ញរបស់សហរដ្ឋអាមេរិកទើបដឹងថាអាវុធគ្រាប់បៃបរមាណនៅទម្លាក់នៅជប៉ុននឹងតាមមកគ្រាប់ទេចប់ហើយសង្គ្រាមប៉ុន្តែវាប្រាប់ថាយកមក2គ្រាប់អាមកគ្រាប់ទៀតចង់សាកវាមើលដូចតែដាក់មកគ្រាប់ទៀតគ្រាប់2 3 4នាក់នៅជប៉ុនហើយជប៉ុននៅតែធ្វើជាសកលរបស់អាមេរិកដល់សប្ដាហ៍នេះចា អាគ
គាត់នឹងអ្នកកសែតទៅសំភាកបបបើក្នុងគាត់នឹងឃើញសួរថាការទៅកញ្ឆាវាយ៉ាងម៉េចហើយរូបនឹងមិនមែនអីក៏ចាឈ្មោះចនប្រិមិត្តមើលក្នុង live របស់ ABC បងប្អូនអាគាត់នឹងឲ្យសំភាកទៅកសែតអ្នកកសែតសួរថាឥឡូវនឹងគឺកញ្ឆាពេញប្រទេសណាសែកញ្ឆាដើម្បី entertainment កញ្ឆាជាឆ្នាំរសារោគរបស់បបិលបរោះរបស់ខ្មែរយើងមួយ245ហើយហេតុអីបានជាច្បាប់របស់អាមេរិកប្រាប់តែកញ្ឆាជាគ្រឿងញៀនចាប្រិមិត្តដឹងដែរទេថាគាត់នឹងឆ្លើយថាម៉េចសួរថារឿងអស់នឹងវាយ៉ាងម៉េចគាត់ថាអញកុហកតែហេតុអីបានជាអញកុហកគាត់ជាប់គុកឲ្យវាចាស់ហើយវាចង់សារភាពការពិតណាចាថាដើម្បីប្រទេសជាតិដើម្បីនយោបាយដើម្បីអំណាចមកដល់សពថ្ងៃនឹងគឺ560ឆ្នាំដែលយើងបំរើអាពួកអង់គ្លូអាមេរិកបំរើដោយប្រើឆ្នាំរបស់វាគ្រាន់តែផ្ដាសាយទៅពេទ្យតែប្រាប់តែឲ្យលេបមួយថ្ងៃ4-5គ្រាប់មួយទឹកមួយថ្ងៃ3ដងលេប3ថ្ងៃមួយថ្ងៃ3ដង3ថ្ងៃជាក៏កុំឈប់វាអត់តាន់ដាច់ដាក់ឲ្យគ្រប់មួយទឹកអានឹងអត់បញ្ហាទេអត់ប្រមាណទេដែលវាធ្លាក់ទៅថ្លើមធ្លាក់ទៅកលៀនរបស់យើងដែលបញ្ហាសំខាន់បំផុតវានៅត្រង់ថាអារោគអីផ្សេងទៀតបាទតែឯងត្រូវឆ្នាំនេះជ្រះឆ្នាំវាមកជីវិតនិយាយឈឺតដែលវាខុសអំពី system អបិខុសអំពី system របស់ឆ្នាំខ្មែរយើងពីបុរាណពីពុទ្ធកាលនឹងគឺយើងមកសាងអង្គតិកឲ្យខ្លួនឯងឲ្យខ្លាំងយើងជៀសវាងការហូបចុករបស់យើងដាក់អីមួយម៉ាត់ចូលទៅគិតថានឹងវាពឹសឬវាមិនពឹសជាមួយនឹងឆ្នាំអាមេរិកដែលយើងប្រើរាល់ថ្ងៃ pharmacy មានគ្រប់ជ្រុងនៅស្រុកខ្មែរយើងកន្លែងណាក៏មានដែរនឹងស្អីស្កាអស់ហ្នឹងគឺឆ្នាំមកពីណាមកពីអង់គ្លូអាមេរិកមានប្រាំងមានអាមេរិកណាភាគច្រើនដែលយកឆ្នាំមកលក់ស្រុកខ្មែរយើងដោយពួកអ្នកលក់ឆ្នាំហ្នឹងគឺបានចំណេញច្រើនដោយដុកទ័រខ្មែរដែលវាប្រើ soft power យកអារ៉ុកគី filler ហ្នឹងវាយកខ្មែរយកទៅបង្រៀនចូលមកលោកគុំវិជាត្រឡប់មកវិញគឺអាមេរិកគឺអស្ចារ្យអ្នកណាននិយាយខុសពីអាមេរិកពីរឿងការរសារោគអ្នកអត់ត្រូវការទទួលស្គាល់អញ្ចឹងមានហេតុផលមួយទៀតពួកគេដែលរៀនចប់មកហ្នឹងស៊ីមួយគ្រាប់ប្រហែល100%របស់ឆ្នាំពួកអង់គ្លូអាមេរិកដូចជាពួកអស់ហ្នឹងត្រូវតែប្រឆាំងដុកទ័រស្រុកខ្មែរសឹងតែទាំងអស់ប្រឆាំងជាមួយនឹងអ្វីដែលចៃនិយាយតែសូមជ្រាបបងប្អូនយើងមាន Facebook ហើយសិក្សាតែខ្លួនឯងតែណាបើណាជឿចាអេហើយនឹងរកការពិតឲ្យឃើញដើម្បីជីវិតរបស់ពួកយើងដែលអត់ត្រូវការធ្វើខ្ញុំឲ្យវាមើងងាយយើងជាគោជាក្របីតទៅទៀតទេចាអរគុណព្រះមេនសាសំផែសម្រាប់មកផ្លែសិនយើងជួបគ្នានៅវគ្គក្រោយយើងចូលមកស្រពោះមានតែម៉ោងក្រោយយើងមានអីពិសេសទៀតចឹងព្រះមេនរបស់យើងចាអាចចូលរួមបានហើយអ្នកដែលគាត់កំពុងតាមដានស្ដាប់ត្រូវការកម្ងទិញនៅផលិតផលសុខភាព ABC ព្រះមេនដល់ម៉ោងហើយត្រូវការទិញត្រីក្តាមគៀវអីហ្នឹងគឺមានគ្រប់ប្រភេទតែម្ដងថ្មីស្រស់នឹងមានទឹកដោះគោស្រស់របស់យើងក៏មានដែរហើយនឹងទឹកក្រូចចាចឹងព្រះមេនអាចតាក់ទងមកបាន0929 23 24 0929 23 24 call center 0702007020 0702007020សម្រាប់មន្ទីរពេទ្យចរិយភ្នំពេញមានក្រុមវេជ្ជបណ្ឌិតជំនាញការវៀតណាមឯកទេស